អនុញ្ញាតគោរពជំរាបសួរហើយឥឡូវខ្ញុំមកដល់ខ្ទមដែលលោកយាយកៅរស់នៅហើយហើយជំរាបសួរលោកយាយលឺដែរលោកយាយលឺដែរលឺចៅយាយអត់យាយលឺលឺហ៎លឺតិចតិចលឺតិចតិចណាហើយផ្នែកមើលឃើញទេយាយអត់ទេអត់ទេណាអូហើយហើយចេះជើងនេះពីការដូចសារអីជើងនេះតាមទីចិត្តគាត់ជាចិត្តគាត់ដូចសារអីដោយសារកបាល់ហោះបាញ់ពីលើមកគាត់នៅម្លាយត្រង់អូតាំងពីជំនាន់សង្គ្រាមហ៎អូអញ្ចឹងត្រូវក្របហើយក្តាច់ជើងទៅណាហើយចេះគ្រូសារលោកយាយគាត់ក៏ស្លាប់នៅស្រុកនឹងហើយបានរត់ចូលអពតអូហើយចេះកូនចៅប៉ុន្មានអ្នកដែរយាយខ្ញុំកូន7អ្នកបានឡើយហើយចឹងទៅសល់ម៉ានអ្នកទៅបងហើយនៅតែខ្ញុំម្នាក់ឯងងាប់ជំនាន់ពលពតបាត់ទៅអូអញ្ចឹងងាប់ទាំងអស់ទៅសល់តែមួយទេចាចាអូហើយសពថ្ងៃមីងអាយុប្រហែលហើយអាយុ56ហើយ56ហើយណាហើយជាស្រីមីម៉ាយហើយសពថ្ងៃមុខរបរអីលោកមជូរមុខរបរលោកមជូរហើយចុះការលូនលឹងថាម៉េចម្ដងដាច់ម្ដងខាតម៉េចម៉េចពិបាកអីខ្លះថ្ងៃណាដែលដាច់ទៅថ្ងៃណាដាច់ទៅបាន4 50,000 ទៅថ្ងៃកាត់កងទៅចំណេញបានចំណាញ់ខ្លះបញ្ចូលដើមរោចូលដើមខ្លះបាទហើយលើថាមិនទៅជាក់រាប់លុយគេទៀតចូលលុយរាប់នឹងមកលៀនអញ្ចឹងទៅរាប់មួយថ្ងៃ23,000យូរយូរទៅឡើងចិត្តកើនកើនអញ្ចឹងទៅអស់អញ្ចឹងទៅយើងយកមកវិញទៀតបាទបាទហើយដោយសារតែលោកយាយអាសាឈឺនោះក៏ជាពាក់លុយប៉ែតគេទៀតចាជាពាក់លុយប៉ែតទៅបេះបត្រាខ្មែរយើងនឹងទៅរុនអញ្ចឹងយកទៅលក់រោងចក្រអាចយើងនេះចេះតែទេហៅពេទ្យមកចាក់មកមើលអញ្ចឹងណាអត់ស្អាតមើលទេនៅលើពេទ្យទេអញ្ចឹងគឺជាពាក់ពេទ្យនឹងអស់ប្រហែលតើអស់ហើយចំនួន40,000អស់400អូតែសងមកគេនេះបានជំនួយគេខ្លះហ្នឹងឥឡូវសងបានបដាបដាហើយណាបានបដាបដាហើយបើអស់ពេទ្យវាអកាសទេអត់មានរឿងការទៀតទៀតបាទបាទអាឡូវខ្ញុំបានជំនួយដែលតាំងពីមុនហ្នឹងមកបានសង្កទានឲ្យគាត់ហើយនឹងបានធ្វើដើមបានសងទីខ្លះចាខ្ញុំអរណាមានត្រីចិត្តអរបាទបាទហើយថ្ងៃនេះដែរខ្ញុំវិញលេងណាតំណាងឲ្យខែខេមរៈបានពំនាំថវិកាចំនួន$310បាទដែលជាជំនួយរបស់សប្បុរសជនទី1គឺប្អូនបានណែតហៀងហើយនឹងក្រុមគ្រួសារនៅ level បានជួយ$40ទី2បងស្រីសុមន្ថាវោនៅសានជូសេចំនួន$100ហើយទី3ប្អូនមេសាស៊ីមនឹងគ្រួសារផល្លានឹងគ្រួសារខាវីននឹងគ្រួសារសុភានឹងគ្រួសារនៅផតឡែនបាទចំនួន$100ហើយទី5នោះបងស្រីឡូរ៉ាសាភ័ណ្ឌផុកបាទចំនួន$40ហើយបងស្រីឌីណាសុកចំនួន$20ប្អូនស្រីស្រីមុំចំនួន$20ដែរនៅអូហាយូនិង Washington State បាទសរុបថវិកាបានចំនួនសរុបទាំងអស់$310ខ្ញុំទិញបែងចែកទៅសម្ភារៈនេះអស់$110នៅសល់ថវិកាចំនួន200ជូនទៅខាងអ្នកមីងដែលទៅជាកូនរបស់លោកយាយដើម្បីទុកឲ្យគាត់ប្រើប្រាស់ទៅលើអ្វីដែលចាំបាច់មកនេះជាថវិកា800,000ស្មើនឹង200ណាបាទនេះ800,000រៀលបាទអូខេអញ្ចឹងអ្នកមីងមានពាក្យពេចន៍អីជូនពរទៅបងប្អូនសប្បុរសជនតិចទៅបាទឲ្យយាយពរសិនសុំសុំណាក៏បានដែរមុនក៏បានដែរបាទអមឯម៉ែឲ្យពរទៀតសិនលោកយាយនេះចៅចៅដែលខំបានធ្វើទានជូនលោកយាយបាទហើយមានជាងចៅមានដឹកនាំពមយួរពីនោះមកដល់ខ្ញុំនេះគូឲ្យចៅបានក្តីសុខក្តីចម្រើនកាកៅវាជុំជាក់ទៅជុំអីផងពងចៃគេដាលោកចុះថ្មីឲ្យបានក្តីសុខអាយុវែងជួបទាំងអស់បានសុខសប្បាយហើយមីងបាទបាទចាំជូនពរដែរកូនគួយទាំងអស់តើណាកូនគួយទាំងអស់គួយទាំងអស់ដែលនៅស្រុកក្រៅស្រុកក្នុងខ្ញុំអត់ស្គាល់បាទបាទអីទាំងអស់ទេញ៉ាខ្ញុំជូនពរខ្ញុំមានចិត្តរំភើបសប្បាយចិត្តណាស់បានលុយនឹងយកមកធ្វើរោងធ្វើអីឲ្យយាយនេះក៏ដូចខ្ញុំដែរបាទអញ្ចឹងខ្ញុំជូនពរឲ្យអូនគ្រប់គ្នានឹងរស់ស៊ីមានបានតិចតិចជុំដូចទឹកកំពុងចៃកើតទៅជាអនាគតទៅឲ្យប្អូនមានដូចជាតិនឹងចឹងបាទបាទសាធុបាទ
chứ thay mong tiếc trong ba đã ai khe khăn bởi đế có xong thay nội quân giang chi tới tờ lợi bà ôn mê xa xin nâng cửa xá phó lá nâng cửa xá Calvin hay nâng cửa xá sốp hiên nâng cửa xá nơi Portland chùm nôn mở rơi đà lá bông srei Laura sắp hàn phóc nơi Lowell chùm nôn sai sắp đà lá ôn srei đà nét hiêng hay nâng cửa xá nơi Lowell chùm nôn sai sắp đà lá bông srei Samantha Vô nâng cửa xá nơi San Jose chùm nôn mở rơi đà lá bông srei Nha Sóc nơi Ohio mập hay đà lá bông srei srei Mông nơi Washington DC chùm nôn mập hay đà lá chỉ trong cao như đá trong ba sông chùm bơ tờ đó là sau đó chúng ta hãy chụp tại phần phần bốn và cả dụng vấn nạn sắc khắp và lẽ công bây kinh lý lời xong rồi bên ý trong ai khe không biết xong bọn ca chụp việc xong rồi.